បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទពុកម៉ែបងប្អូនតែងតែសួររកបងប្អូនណាបាទប្រភេទ Honda CRV បាទចង់បានពណ៌ទឹកពាក់ថ្ងៃនេះបាទមានពណ៌ទឹកពាក់មួយគ្រឿងទៀតហើយបងប្អូនអើយបាទទើបតែរៀបចំឲ្យថ្មីថ្មីក្តៅក្តៅបាទហើយមួយគ្រឿងនៅមុខខ្ញុំនេះពុកម៉ែបងប្អូនណាបាទ Honda CRV ផលិតនៅក្នុងឆ្នាំ97បាទឡានមានឯកសារគ្រប់មានពន្ធត្រឹមត្រូវហើយបងប្អូនដែលស្រឡាញ់ពេញចិត្តបាទប្រភេទ Honda CRV អាចអញ្ជើញបាទទស្សនាជាមួយខ្ញុំតែម្ដងបងប្អូនណាបាទខ្ញុំនឹងរាយរាប់ប្រាប់អំពីក្លុកកលាសាច់ដែកចែកជូនបងប្អូនទស្សនាបាទដំបូងខ្ញុំ បង្ហាញពីសាច់ដែកទឹកថ្នាំមកជុំសិនម៉ែអូនបាទទឹកថ្នាំសាច់ដែកមកជុំនៅថ្មីស្អាតម៉ែបងអូនអើយបាទនៅថ្មីស្អាតប្រភេទបាទសបកកង់យ៉ាន់ស៊ីនសាច់ដែកស្អាតបាទឡានមិនដៃមានប្រវត្តិកាត់តស្ងោដល់ពណ៌ទៅម៉ែបងណាបាទឡានមួយគ្រឿងនេះសេរីទៀបមែនបាទសេរី97មែនប៉ុន្តែប្រភេទឡានមានឯកសារគ្រប់មានពន្ធត្រឹមត្រូវឡានអត់ដៃមានប្រវត្តិកាត់តស្ងោដល់ពណ៌ទៅម៉ែបងណាបាទឡាននៅថ្មីនៅសំណុំស្អាតណាបងប្អូនមកមើលមកមិនខកចិត្តមិនខកម្ដងម៉ែបងប្អូន បាទមានការរៀបចំបិទដៃទ្វារអេណុកក្រុមមេបាទកញ្ចក់ UV ហើយស្រាប់បាទកាងដបូលលើហើយមានឲ្យអស់ម៉ែបងណាបាទមានឈ្នន់មានអីមកកាផ្លេឡាននេះរៀបចំស្អាតអស់ហើយចាំតពុកម៉ែបងប្អូនទិញហើយយកទៅប្រើប្រាស់ម៉ែបងណាបាទបងប្អូនទិញហើយយកទៅប្រើប្រាស់តែម្ដងបាទប្រព័ន្ធភ្លើងម៉ាស៊ីនប្រអប់លេខអីនៅដំណើរការមួយអែមពុកម៉ែបងប្អូនបាទហើយផ្លាកលេខស្អាតទាំងមុខទាំងក្រោយម៉ែបងណាបាទផ្លាកលេខ 2C បាទ7494បាទលេខស្អាតទេម៉ែបងប្អូនបាទកងសកួរអីនៅមានមកកាផ្លេម៉ែបងប្អូនណាបាទកងសកួរនៅថ្មីនៅស្អាតសាច់ដែកមកជុំនៅស្អាតតែម្ដងម៉ែបងប្អូនធានាថាបងប្អូនមកមើលមិនខកចិត្តមិនខកម្ដងម៉ែបងប្អូនបាទសាច់ដែកនៅខ្ចីនៅស្អាតអញ្ចឹងម៉ែបងប្អូនណាបាទចង្គៀងក្រោយអត់មានបែកបាក់ទេបាទភ្លើងសញ្ញោឆ្វេងស្ដាំនៅដំណើរការទាំងអស់បាទសាច់ដែកថ្មីស្អាតភ្លឺរលោងចែងចាំងតែម្ដងម៉ែបងប្អូនបាទហើយចំពោះលេខកូដម៉ែបងប្អូនពុកម៉ែបងប្អូនណាបាទលេខកូដកញ្ចក់នៅមួយជុំនេះវិសាខ្ញុំបិទដៃបានទេវាល្ងិតបងប្អូនមើលអត់សូវឃើញនេះបាទនិយាយរួមទៅប្រភេទសេរីចាស់មែនប៉ុន្តែរៃអឺកូនកញ្ចក់នៅមួយជុំតែម្ដងម៉ែបងប្អូនបាទគាត់វាល្ងិតម៉ែបងប្អូនណាបាទវាល្ងិតបងប្អូនមើលឃើញដោយសារខ្ញុំបិទរៃបានវាល្ងិតទៅវាមើលឃើញតែកូនកញ្ចក់នៅមួយជុំសាច់ដៃស្អាតធានាឡានអត់មានពុកអត់មានឆេះអត់មានកាត់តស្ងោដល់ពណ៌ម៉ែបងប្អូនណាបាទសេរីចាស់ឲ្យមានការធានាត្រឹមត្រូវទេម៉ែបងប្អូនហើយមើលឯកសារលើកញ្ចក់ម៉ែបងប្អូនបាទមួយឆ្នាំបងពុនតែ100000ទេម៉ែបងប្អូនណាហើយពុនផ្លូវខ្ញុំបងឲ្យអស់ម៉ែបងប្អូនណាបាទ2025ឈៀកវិញឡើងហើយនេះឈៀក2027បាទគោលមួយញ៉ែតនេះនៅលើលើវាល្ងិតមើលអត់ឃើញពុកម៉ែបងប្អូនបាទឡានថ្មីឡានស្អាតបងប្អូនបានទស្សនាបាទកុំភ្លេចជួយ like ជួយ share បាទរាល់វីដេអូរបស់ខ្ញុំបាទម៉ែបងប្អូនណាដើម្បីបានវីដេអូថ្មីៗបន្ថែមពីខ្ញុំបាទនេះសេនាបន្តទៀតហើយបងប្អូនបាទសបកកង់សបកយ៉ាន់វានៅថ្មីស្អាតណាប្រភេទយ៉ាន់សនំស៊ីនបាទសាច់ដៃឲ្យមានពុកមានចែបងប្អូនបាទសាច់ដៃកលុកកលិតទាំងមុខទាំងក្រោយគឺនៅថ្មីស្អាតអញ្ចឹងបាទឃើញមិនថាអញ្ចឹងបងប្អូនណាបាទថតឲ្យបងប្អូនឃើញជាក់ស្ដែងតែម្ដងបាទប្រភេទចង្គៀងចង្គៀងសនំស៊ីននៅថ្មីនៅស្អាតបាទភ្លើងនៅភ្លឺច្បាស់ភ្លឺបានឆ្ងាយបងប្អូនមកមើលបាទមិនខកចិត្តមិនខកម្ដងបាទហើយផ្លាកលេខស្អាតទាំងមុខទាំងក្រោយបងប្អូនណាបាទហើយចង្គៀងនៅថ្មីនៅស្អាតសាច់ដែកមួយជុំគឺនៅសនំអញ្ចឹងបាទដបូលនៅសនំស៊ីនទឹកថ្នាំនៅស៊ីនខ្ទង់60ទៅ70%ម៉ែបងប្អូនបាទ60ទៅ70%បាទឡាននេះបងប្អូនណាបាទឥឡូវខាងក្រៅបងប្អូនបាទគេមកជុំបាទខ្ញុំណែនាំផ្នែកខាងក្លុកលឿខាងក្នុងតិចនិងក្លុកប្រសិទ្ធបន្ថែមបាទបងប្អូនជិះមកទស្សនានៅក្លុកលឿក្នុងបងប្អូនណាបាទគ្រឿងជ័រនៅខាងក្នុងនឹងខាងនេះនៅថ្មីស្អាតបងប្អូនអើយបាទស្រោមចកោតដូចអត់មានស្លុកបែកបាក់ទេបាទប្រព័ន្ធកាហ្វេប្រព័ន្ធអីនៅមកដើរដំណើរការទាំងអស់ម៉ាស៊ីនត្រជាក់នៅត្រជាក់បាទមញ៉េនៅដំណើរការគ្រឿងក្នុងថ្មីស្អាតណាស្រោមពុកខ្ញុំទើបទៅដេហើយបងប្អូនណាបាទប្រភេទពុកកម្មពណ៌លឿងបាទកម្មញ៉ៃហើយពុកពណ៌លឿងបាទខាងក្នុងស្មៃស្អាតសាច់ជ័រសាច់ជាងកលុកកលិតតែមលេខកូដទ្វារនៅទាំងអស់បាទទ្វារទាំង3ទាំង4ទាំងគ្រាប់បាទលេខកូដទ្វារបងប្អូនបាទបាទលេខកូដទ្វារនៅទាំងអស់4គ្រាប់និយាយរួមមកជុំតែម្ដងបងប្អូនណាបាទលេខកូដទ្វារនៅមកជុំឡាននេះបងប្អូនឃើញចឹងឃើញជាក់ស្ដែងថតឲ្យបងប្អូនឃើញជាក់ស្ដែងបាទឲ្យបងប្អូនមានសមាជិកគ្នាតែ4ទៅ5នាក់អីល្មមសមរុំបងប្អូនអើយបាទធំទលាយខ្ពស់ស្រឡះស៊ីសាំងតិចបាទបងពុនផ្លូវតិចបងប្អូនណាបាទបងពុនផ្លូវតិចទៀតយើងល្មមបាទមានមួយគ្រឿងយកទុកផ្ទះបងប្អូនស្រួលប្រើស្រួលទុកស្រួលដាក់យកប្រលប់អីយើងត្រូវការជីកដើរទៅណាទៅណីបាទឬក៏មានអសនអន់ក្រយកប្រលប់អីយើងមានរបស់យើងមួយគ្រឿងទៅយកទៅប្រើប្រាស់វាស្រួលបាទឥឡូវបងប្អូនមើលខាងក្រោយតែម្ដងបាទ CRV វាមានពីរក្លៀកមកប៉ុណ្ណាយើងបើកខាងលើនេះសិនបាទយើងបើកខាងលើហើយបានយើងទាញក្លៀកខាងក្រោមមួយទៀតបាទវាមានពីរក្លៀកអញ្ចឹងយើងមិនទាញពីមុខមកបានទេបងប្អូនបាទបងប្អូនឃើញនេះតែមកូននៅមួយជុំគ្រឿងជ័រនៅថ្មីនៅស្អាតបាទកលុកកលៀតបងប្អូនណាបាទខ្សែសំណុំសំណុំសៀនអញ្ចឹងបាទក្បាលខ្ចៅអត់ដែរមានដោះរុះរើទេបាទសាច់ដែកមុខក្រោយនៅថ្មីស្អាតនេះបងប្អូនតែមកញ្ចៅនៅស្អាតហើយខាងក្រោយទៀតបងប្អូនបាទខាងក្រោយនេះធំទលាយបងប្អូនឲ្យក្មេងៗអង្គុយពីខាងក្រោយនេះបានបាទអង្គុយពីខាងក្រោយនេះមកបាទពីមុខជីកបានគ្នាច្រើនហើយខាងក្រោយទៀតបាទជីកបានក្មេងៗបានពីរបីនាក់ទៀតបងប្អូននេះ បាទឬក៏បងប្អូនដាក់ជាសម្ភារៈអីផ្សេងផ្សេងបានបងប្អូនបាទដាក់ជាសម្ភារៈអីផ្សេងផ្សេងបានធំទលាយខ្ពស់ស្រឡះហើយគ្រឿងជ័រនៅថ្មីស្អាតណាបាទគ្រឿងជ័រទាំងមុខទាំងក្រោយគឺនៅថ្មីស្អាតចឹងបាទនិយាយរួមទៅខ្ញុំទិញតឡានស្អាតស្អាតបងប្អូនណាបាទទិញតឡានស្អាតស្អាតទិញតឡានថ្មីថ្មីទេឥឡូវបងប្អូនអញ្ជើញមកមើលខាងផ្នែកខាងក្លុកកលៀបម៉ាស៊ីនម្ដងបងប្អូនហើយបងប្អូនបានទស្សនាបាទកុំភ្លេចបាទជួយ like ជួយ share បាទរាល់វីដេអូរបស់ខ្ញុំបាទបងប្អូនណាបាទបងប្អូនជិះមកទស្សនាក្លុកម៉ាស៊ីនរបស់គ្នាបងប្អូនបាទឡានលើថ្មីនេះស្អាតណាសាច់ម៉ាស៊ីនសាច់ដែកបងប្អូនអូយបាទនេះតែមទ្វីននៅទាំងអស់ក្លុកកលៀតភ្លីសាច់ដែកបាទឡានថ្មីឡានសនំចឹងបងប្អូនណាបាទលេខតួនៅមកកាផ្លេអាគុយបាទអាគុយធំមានកម្លាំងពេញបាទទុក3 4ថ្ងៃមានបញ្ហាទេសាច់ដែកទាំងឆ្វេងទាំងស្ដាំនៅថ្មីស្អាតចឹងនេះសាច់ធ្នឹមបងប្អូនណាបាទកាយ៉ៅនៅធ្នឹមនៅទាំងអស់និយាយរួមទៅឡាននេះស្អាតអត់ដែលមានប្រវត្តិថាបុកប៉ះកាត់តស្ងោតដល់ពណ៌ទេបងប្អូនណាបាទបងប្អូនដែលស្រឡាញ់ឡានស្អាតត្រូវមកមើលមកមិនខកចិត្តមិនខកអំណងទេបងប្អូនបាទបើសិនជាពុកម៉ែបងប្អូនបាទស្រឡាញ់ពេញចិត្តបាទឡានមួយគ្រឿងនេះហើយបងប្អូនអាចអញ្ជើញបាទទីតាំងខ្ញុំបាទនៅខាងភ្នំពេញនៅខាងចំចៅឬបងប្អូនអាចទំនាក់ទំនងសាកសួរតាមរយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូបានបាទហើយបញ្ជាក់ទៀតបងប្អូនចង់ទិញដាច់ក៏បានចង់វាយដូរបានបងប្អូនណាបាទចង់ទិញដាច់ក៏បានចង់វាយដូរក៏បានបាទជាចុងក្រោយខ្ញុំក៏សូមអរគុណបាទសូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នា។